chỉ thoa mà đá cả hai âm búa trang đại cả miên cõi về nhám mà hà ruồi đại vía chia sẻ nhà tu tơ muối này bánh hà này ca đồng lê hà tụ bấy chia giang na cả đảo miên cả tạp xem xem trang na để ai bằng cỏ bánh hà hai âm búa rú miến ca từ tu tiên là hà lườn pế ca này dễ khả nạp pế cầm bóng nhám mà hà hỏi pế khá có ai mà đàn mò bì bập hết nơi hà đàn nhẹ từ tu tiên phòng đài cả hàm tăng nản khôn ông bố có nói về nhà mà hà rối cứ thua ở dương bị bạc khôn ông luôn rồi hồ đó mình là rắm mình sửa sót tại mà đòn bần tải có mà rắm ấy nhóm nâng bằng hai nè ở đăng ẩm bị ở hà mỗi chùm nốn đại mình của tụi tố tiên khôn ông bê hàm bố mùi săn đại tụi bày chia săn đại tốt tật đạo chết cả bố y tra lõ lõ protein chia sạch sải vitamin nâng chia rai xâm khăn xâm khăn có bất men có đau bần tải săn đại có chia bộ phục này chia sổ mùi bộ phết đại chui bằng cáo chết kia khôn ông ពូវៀនការណាអ្នកទទួលទានសណ្ដាយចានប៉ុណ្ណាអាការៈនៃការហើមពោះក៏កាន់តែខ្លាំងប៉ុណ្ណោះដែរប៉ុន្តែការត្រាំនិងចំអិនសណ្ដាយឲ្យឆ្អិនល្អនឹងជួយទប់ស្កាត់បញ្ហាហើមពោះគួរឲ្យកត់សម្គាល់ 2 ស្រូវសាលីជាពិសេសបើសិនបានអ្នកមានប្រតិកម្មជាមួយសារធាតុក្លុយថិនឬមានជំងឺសេលីយ៉ាកគួរព្យាយាមជៀសវាងការទទួលទានស្រូវសាលី នេះក៏ព្រោះតែសារធាតុក្លុយថិនដែលមាននៅក្នុងស្រូវសាលីនឹងជះឥទ្ធិពលដល់សុខភាពប្រព័ន្ធរំលាយអាហារជាលទ្ធផលអាការៈហើមពោះព្រមទាំងអាការៈមិនស្រួលផ្សេងៗទៀតនឹងលេចឡើង 3ផលិតផលអាហារផ្សំឡើងពីទឹកដោះគោទស្សនិកជនជាទីមេត្រីប្រសិនបើអ្នកមានអាការៈមិនធម្មតាក្រោយញ៉ាំទឹកដោះគោរួចមានន័យថាអ្នកកំពុងតែមានប្រតិកម្មជាមួយនឹងសារធាតុឡាក់តូសដែលមាននៅក្នុងទឹកដោះគោនោះហើយ ករណីបែបនេះមានន័យថាប្រព័ន្ធរំលាយអាហាររបស់អ្នកមិនមានសមត្ថភាពក្នុងការរំលាយជាតិឡាក់តូសដែលមាននៅក្នុងទឹកដោះគោទេជាលទ្ធផលអ្នកអាចនឹងជួបអាការៈហើមពោះរាករូសនិងលើសជាតិហ្គាសជាដើម 4បន្លែប្រភេទគ្រូស៊ីហ្វឺរ៉ាបន្លែប្រភេទទាំងនេះមានដូចជាពេកក្តោបផ្កាខាត់ណាផ្កាខាត់ណាពណ៌ខៀវនិងបន្លោផ្កាស្ពៃជាដើមដែលសុទ្ធសឹងតែបង្កើនជាតិហ្គាសនៅក្នុងពោះវៀនយ៉ាងលើសលប់រហូតដល់ហើមពោះបាន ទោះបីជាយ៉ាងណាក៏ដោយការទទួលទានបន្លែប្រភេទនេះដែលចំអិនឆ្អិនល្អនឹងជួយកាត់បន្ថយការហើមពោះបាន 5 ផ្លែប៉ោមជាផ្លែឈើដ៏ល្អប្រសើរមួយដោយសារតែវាសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មវីតាមីននិងជាតិរ៉ែប៉ុន្តែក៏ផ្ទុកទៅដោយជាតិសរសៃច្រើនដែរព្រមទាំងជាតិស្ករហ្វ្រាក់តូសដែលជាមូលហេតុបង្កជាអាការៈហើមពោះបាន 6 ខ្ទឹមបារាំងខ្ទឹមបារាំងផ្ទុកទៅដោយសារធាតុហ្វ្រាក់តិនដែលជាជាតិសរសៃម្យ៉ាងសម្បូរទៅដោយមូលេគុលស្ករហ្វ្រាក់តូសមនុស្សភាគច្រើនកង្វះអង់ស៊ីមអំឡែងជាតិហ្វ្រាក់តិននេះដូច្នេះវានឹងធ្វើឲ្យការរំលាយអាហារមិនអាចពេញលេញនោះទេដែលជាហេតុនាំឲ្យហើមពោះនិងឡើងជាតិហ្គាសក្នុងពោះវៀន